I try to run and finish the race because this is my duty as a Cambodian athlete. Whether I lose or win, I must not give up. I have to run for my nation, she said this morning. បាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទអរគុណច្រើនដែលគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេថ្ងៃនេះពីក្លឹបភាសារបស់យើងបាទគឺយើងមកសិក្សាមេរៀនមួយដែលសំខាន់មែនទែនគួរដល់ការសិក្សាគឺមេរៀនបកប្រែអត្ថបទកសែតព័ត៌មានក៏ប៉ុន្តែអ្វីដែលយើងសិក្សាគឺប្រធានបទក្តៅហើយនឹងមានពាក្យពេចន៍ភាសាអង់គ្លេសជាច្រើនដែលយើងត្រូវចេះបាទប្រធានបទខ្ញុំដាក់គឺប៊ូសំណាងឈ្នះបេះដូងពេជ្របាទគឺយើងដឹងហើយក្នុងការប្រកួតកីឡាស៊ីហ្គេមនៅក្នុងប្រទេសកម្ពុជាយើងកីឡាករអត្តពលិកយើងជាច្រើនឈ្នះបានមេដាយមាសមេដាយប្រាក់មេដាយសម្រិតអីអញ្ចឹងទៅក៏ប៉ុន្តែសម្រាប់កីឡាការិនីរូបនេះគាត់អត់បានទទួលមេដាយមាសមេដាយប្រាក់ឬក៏មេដាយសម្រិតអីទេក៏ប៉ុន្តែគាត់ទទួលបានបេះដូងដ៏មានតម្លៃជាពិសេសគឺទទួលបានបេះដូងពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីគាត់បានឧបត្ថម្ភសម្រាប់ជាការលើកទឹកចិត្តដល់កីឡាការិនីរូបនេះក្នុងទឹកប្រាក់$10000ហើយក៏មានសប្បុរសជនផ្សេងទៀតមន្ត្រីជាន់ខ្ពស់ផ្សេងទៀតក៏ឧបត្ថម្ភដូចគ្នាដែរបាទអញ្ចឹងខ្ញុំដាក់ចំណងជើងសម្រាប់អត្ថបទក្នុងថ្ងៃនេះគឺប៊ូសំណាងឈ្នះបានបេះដូងពេជ្របាទមិនមែនបេះដូងមនុស្សម្នាក់ទេគឺបេះដូងមនុស្សទូទាំងប្រទេសកម្ពុជាក៏ដូចជាប្រទេសផ្សេងទៀតលើពិភពលោកគឺចាប់អារម្មណ៍ទៅនឹងទស្សនវិជ្ជារូបភាពរបស់នាងទាំងអស់គ្នាបាទអូខេភាសាអង់គ្លេសបាទ Athlete Bou Samnag won Diamond Horse បាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេកយើងចូលទៅសិក្សាទាំងអស់គ្នាតែម្ដងបាទនេះគឺជាចំណងជើងនៃអត្ថបទបាទកីឡាការិនីរត់ប្រណាំងវ័យក្មេងនៅក្នុងស៊ីហ្គេមលើកទី32ឈ្នះបេះដូងនាយករដ្ឋមន្ត្រីនិងអ្នកគាំទ្រនាងបាទភាសាអង់គ្លេសគឺ A young runner at 22nd SEA Games wins the heart of Prime Minister and her supporters បាទអញ្ចឹងពាក្យយើងសិក្សានេះគឺ young runner គឺកីឡាការិនីរត់ប្រណាំងឬក៏ថាអត្តពលិករត់ប្រណាំងមានរូបគាត់ដែលកំពុងរត់ប្រណាំងកណ្ដាលភ្លៀងជាតំណាងនៅក្នុងទីនេះបាទហើយមួយទៀតគឺឈ្នះបេះដូងភាសាអង់គ្លេសគេថា wins the heart បាទ wins the heart គឺឈ្នះបេះដូងយកឈ្នះបេះដូងបានបាទអូខេអញ្ចឹងពាក្យថ្មីដែលយើងសិក្សាពាក្យសំខាន់ដែលយើងសិក្សានេះគឺ young runners ហើយនឹង wins the heart បាទអូខេបន្តទៅទៀតនេះជាខ្លឹមសារនៃអត្ថបទបាទប៊ូសំណាងអត្តពលិកកម្ពុជាវ័យក្មេងបានឆក់យកបេះដូងជនរួមជាតិរួមទាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីអញ្ចឹងយើងមើលពាក្យយើងបានឆក់យកបេះដូងជនរួមជាតិភាសាអង់គ្លេសគឺ Bou Samnag a young Cambodian athlete has captured the hearts of her fellow citizens including Prime Minister សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទអូខេយើងពាក្យដែលយើងសិក្សាក្នុងទីនេះគឺបានឆក់យកបេះដូងជនរួមជាតិបាទបានន័យថាប្រជាជនខ្មែរទាំងអស់ភាសាអង់គ្លេសគឺ has captured the hearts of her fellow citizens បាទ capture នេះប្រែថាចាប់យកក្នុងនេះយើងថាឆក់យកបាទ hearts យើងប្រែឲ្យគឺបេះដូងហើយ her fellow citizens គឺជនរួមជាតិរបស់នាង fellow citizen នេះយើងហៅថាប្រជាពលរដ្ឋរួមជាតិសាសន៍ជាមួយគ្នាបាទអញ្ចឹងយើងប្រើពាក្យ fellow citizen យើងខ្មែរយើងចានិយាយថាជនរួមជាតិបាទហើយពាក្យមួយទៀតខ្ញុំ highlight ភាសាអង់គ្លេសគឺ prime minister គឺនាយករដ្ឋមន្ត្រីបាទនៅក្រោមនោះអត់បាន highlight ក៏ប៉ុន្តែគាត់ថាយើងធ្លាប់ជួបពាក្យ prime minister គឺនាយករដ្ឋមន្ត្រីហ្នឹងបាទអូខេបន្តទៅទៀតហើយនឹងទស្សនិកជនបរទេសក្រោយពីនាងអត់ធ្មត់នឹងភ្លៀងដ៏ខ្លាំងដើម្បីបញ្ចប់ការប្រកួតរត់ប្រណាំងនារី 5000 ម៉ែត្រនៅស៊ីហ្គេមលើកទី32នៅប្រលប់ថ្ងៃទី8ខែឧសភាបាទអូខេអានេះ clear បន្តពី slide មុនបាទ and foreign spectators after she endured heavy rain to complete the women's 5,000 meters race
at the 32nd SEA Games on May 8 evening បាទអូខេអញ្ចឹងពាក្យដែល highlight យើងសិក្សាគឺ foreign spectators គឺទស្សនិកជនបរទេសបានន័យថាអ្នកចាំឃ្លាំមើលអ្នកចាំសង្កេតមើលឬក៏ថាតាមដានកីឡាហ្នឹងបាទអូខេអញ្ចឹងគេហៅ foreign spectators ទស្សនិកជនបរទេសឬក៏ទស្សនិកជនអន្តរជាតិក៏បានហើយមួយទៀតគឺពាក្យ heavy rain គឺភ្លៀងបាទពាក្យពេញវិញ endure heavy rain បាទគឺអត់ធ្មត់នឹងភ្លៀងដ៏ខ្លាំងពី endure បាទន័យថាអត់ធ្មត់គាត់តស៊ូទៅបីភ្លៀងខ្លាំងប៉ុណ្ណាក៏គាត់នៅតែទៅបាទអញ្ចឹង endure heavy rain ហើយបន្តទៀតគឺការប្រកួតរត់ប្រណាំងនារី 5000 ម៉ែត្រគឺ women's 5000 meters race បាទ women's 5000 meters race ហើយចុងក្រោយគឺប្រឡប់ថ្ងៃទី8ខែឧសភាថា on May 8 evening បាទដាក់ពាក្យ evening គឺពេលប្រឡប់បាទអូខេពាក្យច្រើនបន្តិចនៅក្នុង slide នេះយើងបន្តទៅទៀតបាទថ្ងៃនេះសម្ដេចតេជោហ៊ុនសែនបានប្រកាសពីប្រទេសឥណ្ឌូនេស៊ីដែលសម្ដេចកំពុងចូលរួមកិច្ចប្រជុំកំពូលអាស៊ានទី42និងកិច្ចប្រជុំពាក់ព័ន្ធនានាទៀតបាទ Today សម្ដេចតេជោហ៊ុនសែន announced from Indonesia where he is attending the 42nd ASEAN Summit and related meetings បាទអូខេអញ្ចឹងពាក្យបានប្រកាសបាទជាប់ highlight ជាប់តាមពិត highlight ត្រឹមតែបានហើយអូខេបានប្រកាសគឺ announce គឺប្រកាសជាឧឡារិកបាទហើយមួយទៀតគឺ attending បាទ is attending ប្រើថាកំពុងចូលរួមហើយនឹង summit គឺកិច្ចប្រជុំកំពូលបាទខ្មែរយើង highlight ជាប់គ្នាតែអង់គ្លេសវានៅផ្សេងគ្នា attending នៃនោះ summit នៃនេះបាទ attending summit នេះថាបានចូលកំពុងតែចូលរួមកិច្ចប្រជុំកំពូលបាទគឺសំដៅដល់កិច្ចប្រជុំកំពូលអាស៊ានលើកទី42នេះបាទអូខេបន្តទៅទៀតដើម្បីបរិច្ចាគថវិកា$10000ចំពោះកីឡាការិនីប៊ូសំណាងជាការលើកទឹកចិត្តនិងការអបអរសាទរសម្រាប់ការបដិញ្ញាចិត្តរបស់នាងបាទអូខេភាសាអង់គ្លេស to donate $10,000 to Bou Samnag as an encouragement and appreciation for her commitment បាទអូខេអញ្ចឹងពាក្យដែលយើងសិក្សាថ្មីៗនេះគឺបរិច្ចាគភាសាអង់គ្លេស donate បាទ donate គឺបរិច្ចាគហើយនឹងការលើកទឹកចិត្តគឺ encouragement ហើយមួយទៀតគឺការអបអរសាទរគេហៅថា appreciation ឬគឺថ្លែងអំណរគុណក៏បានអបអរសាទរក៏បានហើយចុងក្រោយគេគឺការបដិញ្ញាចិត្តគឺ commitment បានន័យថាធ្វើអ្វីមួយធ្វើឲ្យទាល់តែសម្រេចទៅសុខចិត្តឈប់មិនបោះបង់ពាក្យកណ្ដាលទានហ្នឹងគេហៅថា commitment បាទគឺការបដិញ្ញាចិត្តធ្វើអ្វីមួយបាទអូខេបន្តទៅទៀតទោះជាខ្ញុំនៅឯកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងប្រទេសឥណ្ឌូនេស៊ីក៏ដោយក៏ខ្ញុំបន្តតាមដាន SEA Games លើកទី32នៅកម្ពុជាដែរនេះគឺជាប្រសាសន៍របស់សម្ដេចដែលលោកសរសេរទៅលើបណ្ដាញសង្គមរបស់លោកបាទ Even though I am in the ASEAN Summit in Indonesia I continue to follow up the 32nd SEA Games in Cambodia បាទអូខេពាក្យទោះជាថា even though បាទ even though ទោះជាក៏ដោយទោះជាយ៉ាងណាក៏ដោយបាទ even though ហើយមួយទៀតគឺ I continue to follow up ណាបន្តតាមដានខ្ញុំបន្តតាមដានសម្ដេចលោកបន្តតាមដានពីចម្ងាយតាមបណ្ដាញសង្គមអីដែលផ្សព្វផ្សាយពីកីឡា SEA Games របស់យើងបាទអូខេអញ្ចឹង continue to follow up follow up ហ្នឹងគឺតាមដាននិយាយថាតាមដានគឺទស្សនាបន្តបាទអូខេបន្តទៀតអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺអត្តពលិកប៊ូសំណាងបានរត់ក្រោមភ្លៀងដ៏ខ្លាំងរហូតទាល់តែបានបញ្ចប់ការរត់ប្រណាំងរបស់នាងសម្ដេចបានមានប្រសាសន៍ដូចនេះនៅលើបណ្ដាញសង្គមរបស់លោកបាទនៅលើបណ្ដាញសង្គមរបស់លោកគឺមាន Telegram មាន Facebook មានបណ្ដាញសង្គមផ្សេងទៀតអញ្ចឹងទៅបាទអូខេ Interestingly athlete Bou Samnag ran under torrential rain until she completed the race he said on his social media network បាទអូខេអញ្ចឹងពាក្យអ្វីដែលគួរឲ្យចាប់អារម្មណ៍ភាសាអង់គ្លេសថា interestingly យ៉ាងគួរឲ្យចាប់អារម្មណ៍ឬអ្វីដែលគួរឲ្យចាប់អារម្មណ៍បាទក្រោមភ្លៀងដ៏ខ្លាំងគឺ under torrential rain ភ្លៀងដ៏ខ្លាំងភ្លៀងដ៏ជោគជាំខ្មែរយើងហៅអញ្ចឹងបាទហើយមួយទៀតបណ្ដាញសង្គមរបស់លោកគឺបណ្ដាញសង្គមរបស់សម្ដេចបាទ his social media network បាទ network គឺបណ្ដាញហើយ social media ហ្នឹងគឺសេវាព័ត៌មានសង្គមបាទ
okបន្តទៅទៀតក្រៅពីសម្ដេចតេជោហ៊ុនសែនឯកឧត្តមខៀវកាញ់រិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងមន្ត្រីជាន់ខ្ពស់ជាច្រើនអ្នកទៀតបានផ្ដល់រង្វាន់សាច់ប្រាក់ជូននាងសម្រាប់ការបន្តរត់របស់នាងបាទ Besides សម្ដេចតេជោហ៊ុនសែន His Excellency ខៀវកាញ់រិទ្ធ Minister of Information and many other senior officials gave her cash rewards for her perseverance បាទអូខេពាក្យក្រៅពីភាសាអង់គ្លេសថា beside បាទហើយឯកឧត្តមគឺភាសាអង់គ្លេសកាត់ HE នេះគឺ His Excellency សម្រាប់មនុស្សប្រុសមនុស្សស្រីគឺ Her Excellency ដែលលោកជំទាវនិយាយទៅអញ្ចឹងពាក្យឯកឧត្តមភាសាអង់គ្លេស His Excellency សេអសកាត់ពីហ្នឹងបាទហើយមួយទៀតរដ្ឋមន្ត្រីក្រសួងព័ត៌មានភាសាអង់គ្លេសថា Minister of Information បាទ Minister រដ្ឋមន្ត្រី Information គឺព័ត៌មានបាទអញ្ចឹង Minister of Information រដ្ឋមន្ត្រីព័ត៌មានបាទហើយមួយទៀតមន្ត្រីជាន់ខ្ពស់ជាច្រើនអ្នកទៀតភាសាអង់គ្លេសថា many other senior officials បាទ many other ហ្នឹងមានច្រើនអ្នកទៀតហើយ senior official senior នេះគឺជាន់ខ្ពស់ official នោះគឺមន្ត្រីបាទមន្ត្រីជាន់ខ្ពស់បាទហើយមួយទៀតគឺរង្វាន់សាច់ប្រាក់គេហៅថា cash reward បាទ cash reward គាត់ផ្ដល់រង្វាន់លើកទឹកចិត្តជាសាច់ប្រាក់ដល់កីឡាករនីប៊ូសំណាងតែម្ដងបាទហើយមួយទៀតគឺពាក្យចុងក្រោយគឺការបន្តរត់ការបន្តធ្វើកិច្ចការងាររបស់គាត់ហ្នឹងគេហៅថា perseverance បើន័យថាធ្វើហើយគេធ្វើឲ្យចប់បន្តរហូតមិនឈប់ទេដោយសារតែក្នុងនេះគឺតាក់ទងទៅនឹងកីឡារត់ប្រណាំងអញ្ចឹងយើងប្រែពាក្យ perseverance ហ្នឹងថាការបន្តរត់អញ្ចឹងទៅបាទអូខេបន្តទៅទៀតបាទប៊ូសំណាងមិនបានឈ្នះហើយជាកីឡាការិនីចុងក្រោយគេបំផុតដែលបញ្ចប់ការរត់ប្រណាំងបាទនាងមិនព្រមបោះបង់រហូតទាល់តែនាងបានឆ្លងកាត់ខ្សែបន្ទាត់បញ្ចប់ក្នុងរយៈពេលសូមអធិស្ឋានមកវាយខុសបច្ចេកទេសបាទ22នាទី54វិនាទីហើយនេះគឺលេខចុងក្រោយទេខ្មែរយើងហៅសឺកុងក៏ប៉ុន្តែគាត់ថាពាក្យសឺកុងហ្នឹងពាក្យប្រែថាវិនាទីទេក៏ប៉ុន្តែខ្មែរយើងនិយាយអញ្ចឹង22នាទី54វិនាទីហើយនឹង22សឺកុងបាទន័យថានេះវាលោតរហូតលេខចុងក្រោយនេះបាទក្រោមភ្លៀងដ៏ជោគជាំបាទ Bou Samnag did not win and was the last one to finish the race. She refused to give up until she crossed the finish line in 22:54:22 under torrential rain បាទ under torrential rain អញ្ចឹងពាក្យយើងសិក្សានៅនេះគឺមិនបានឈ្នះបាទនៃភាសាអង់គ្លេសថា did not win អត់ឈ្នះទេបាទកីឡាការិនីចុងក្រោយបំផុតហៅថា the last athlete ក៏បានតែកន្លែងនេះប្រើសព្វនាមជំនួសមក the last one ហើយបន្តទៅទៀតគឺមិនព្រមបោះបង់ថា refuse to give up បានថាបដិសេធនៅការបោះបង់ចោលខ្មែរយើងថាមិនព្រមបោះបង់ចោលហើយមួយទៀត cross the finish line បានន័យថាឆ្លងកាត់នេះបានឆ្លងកាត់ខ្សែបន្ទាត់បញ្ចប់អានេះគេមានខ្សែបន្ទាត់មួយសម្រាប់ថាណារត់ដល់ខ្សែបន្ទាត់ហ្នឹងមុនឈ្នះគេអញ្ចឹងគាត់ទោះបីមិនដល់មុនគេមិនឈ្នះគេក៏ប៉ុន្តែគាត់ត្រូវតែដើរឬក៏រត់ឲ្យដល់ខ្សែបន្ទាត់ហ្នឹងអាហ្នឹងគេហៅថា finish line ខ្សែបន្ទាត់ដែលបញ្ចប់ការប្រកួតបាទហើយក្នុងរយៈពេលរបស់គាត់គឺ22បាទ22នាទី54វិនាទីហើយនឹង22សឺកុងបាទ20 minutes 54 seconds and 52 យ៉ាងទៅ sorry and 22 បាទអូខេបន្តទៅទៀតនាងដល់ទី6នាទីក្រោយកីឡាការិនីវៀតណាមឈ្មោះងៀងធីយ៉នដែលបានបញ្ចប់ការរត់ប្រណាំងក្នុងរយៈពេល17នាទី00វិនាទីហើយនឹង28សឺកុងប៉ុន្តែទទួលបានការអបអរការទះដៃអបអរពីមហាជនកីឡាការិនីវៀតណាមដល់មុនគាត់អត់មានណាទះដៃតែគាត់ដល់ក្រោយគេបំផុតមានគេទះដៃអបអរសាទរដោយសារតែការតស៊ូរបស់គាត់បាទ She was 6 minutes behind Vietnamese athlete Nguyen Thi Anh who completed in 17 minutes 00 second and 28 but won applause from the crowd បាទអូខេពាក្យយើងសិក្សានេះគឺ6នាទីបាទគឺ6 minutes behind ក្រោយទៀតបាទក្រោយ2បាទ behind នេះក្រោយ6នាទីក្រោយកីឡាមួយទៀតទៅទទួលបានការទះដៃអបអរពីមហាជនបាទ one applause crowd មហាជន one applause នេះគឺទទួលបានឬក៏ឈ្នះការអបអរសាទរទះដៃអបអរសាទរបាទ applause បាទអូខេបន្តទៅទៀត
រូបថតរបស់នាងត្រូវបានចែកចាយនៅលើបណ្ដាញសង្គមក្នុងស្រុកនិងបណ្ដាញសង្គមបរទេសក្រោយពីការប្រកួតរបស់នាង Her pictures have been shared on social media and foreign media after the race បាទអូខេពីត្រូវរូបថតបាទគឺ pictures រូបថតហើយបានចែកចាយនេះភាសាអង់គ្លេសថា shared អតីតកាលបាទហើយមួយទៀតបណ្ដាញសង្គមបរទេសគេថា foreign media social media គឺបណ្ដាញសង្គមក៏ប៉ុន្តែសំដៅដល់របស់យើងដល់កន្លែងនេះ foreign media គឺខ្ជិលដាក់ foreign social media នាំទៅវិញបាទអូខេនេះគឺជាអ្វីដែលកើតឡើងក្រោយពីព្រឹត្តិការណ៍ហ្នឹងគឺរូបថតរបស់នាងត្រូវបានចែកចាយមិនថាបណ្ដាញសង្គមកម្ពុជាបណ្ដាញសង្គមវៀតណាមបណ្ដាញសង្គមថៃបណ្ដាញសង្គមប្រទេសអាស៊ានផ្សេងទៀតក៏ដូចជាបណ្ដាញសង្គមនៅលើពិភពលោកក៏មានការចែកចាយរូបថតរបស់នាងរូបថតការតស៊ូរបស់នាងដែរបាទអូខេបន្តទៀត clear ចុងក្រោយគឺជាសម្ដីរបស់នាងផ្ទាល់បាទខ្ញុំព្យាយាមរត់និងបញ្ចប់ការប្រកួតដោយសារតែនេះជាតួនាទីរបស់ខ្ញុំជាអត្តពលិកកម្ពុជាទោះជាខ្ញុំចាញ់ឬឈ្នះមិនត្រូវបោះបង់ដាច់ខាតបាទខ្ញុំមិនត្រូវបោះបង់ដាច់ខាតខ្ញុំត្រូវតែរត់ដើម្បីជាតិខ្ញុំបាទនាងបាននិយាយដូច្នេះព្រឹកមិញបាទតែព្រឹកថ្ងៃនេះថ្ងៃខ្ញុំផលិតវីដេអូនេះគឺនាងនិយាយអញ្ចឹងបាទ I try to run and finish the race because this is my duty as a Cambodian athlete whether I lose or win I must not give up I have to run for my nation she said this morning បាទអូខេអញ្ចឹងពាក្យច្រើនខ្ញុំ highlight ទាំងអស់ដោយសារតែនេះជាសម្រងសម្ដីរបស់កីឡាករនេះវាសំខាន់ផុតក្នុងការស្ដាប់បាទ I try to run ខ្ញុំព្យាយាមរត់ and finish the race និងបញ្ចប់ការប្រកួតបាទ because this is my duty ដោយសារតែនេះជាតួនាទីរបស់ខ្ញុំបាទ as a Cambodian athlete ជាអត្តពលិកកម្ពុជាបាទមួយទៀតwhether I lose or win ទោះជាខ្ញុំចាញ់ឬឈ្នះក៏ដោយបាទ I must not give up ខ្ញុំមិនត្រូវបោះបង់ដាច់ខាត I must not give up ខ្ញុំត្រូវបោះបង់ដាច់ខាតអានេះជាការតាំងចិត្តការបដិញ្ញាចិត្តដ៏មុតមមរបស់គាត់សមនឹងទទួលបានការអបអរសាទរនិងការលើកទឹកចិត្តអញ្ចឹងហើយបាទហើយចុងក្រោយ I have to run for my nation អ្វីដែលគាត់និយាយសម្រាប់ប្រទេសជាតិគឺ I have to run for my nation ខ្ញុំត្រូវតែរត់ដើម្បីជាតិខ្ញុំចាញ់គេពេលនេះក៏ប៉ុន្តែពេលក្រោយមិនប្រកាសតែគាត់ចាញ់ទៀតទេព្រោះគាត់មានឆន្ទៈដ៏មុតគាត់បដិញ្ញាចិត្តក្នុងការតស៊ូរត់ដើម្បីប្រទេសជាតិរបស់គាត់បានអូខេទាំងអស់នេះគឺជាព័ត៌មានដែលគួរឲ្យកត់សម្គាល់និងគួរឲ្យចាប់អារម្មណ៍បំផុតតាក់ទងទៅនឹងព្រឹត្តិការណ៍កីឡាស៊ីហ្គេមភាគច្រើនយើងចាប់អារម្មណ៍ទៅនឹងអ្នកឈ្នះអ្នកលើកអ្នកទទួលបានមេដាយមាសដូចជាលើកពានអញ្ចឹងក៏ប៉ុន្តែសម្រាប់កីឡាការិនី ប៊ូសំណាងគាត់អត់ឈ្នះអត់បានមេដាយអ្វីមកមួយទេក៏ប៉ុន្តែគាត់ទទួលបានការគ្រប់គ្រងភ្លុកទឹកភ្លុកដីដូចខ្ញុំនិយាយចឹងថាគាត់យកបានបេះដូងពេជ្របេះដូងដ៏មានតម្លៃរបស់ប្រជាជនរបស់នាយករដ្ឋមន្ត្រីក៏ដូចជាមនុស្សម្នាទូទាំងពិភពលោកផងដែរបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាបាទមេរៀនរបស់យើងមានប្រហែលប៉ុណ្ណឹងហើយខ្ញុំខន្តីជាស្រ័យរាល់កំហុសឆ្គងផងដែរបាទអរគុណសម្រាប់ការគ្រប់គ្រងបាទសូមគោរពលាបាទ